ឃុំអន្លង់ភេឬគុនថាផ្លូវខូចខាតយូរឆ្នាំហើយអាជ្ញាធរមិនអើពើហើយបែរជាបណ្តោយឲ្យជនឆ្លៀតឱកាសដាក់ស្ពានឆ្លងយកលុយពីប្រជាពលរដ្ឋទៀតបាទពលរដ្ឋដើររស់នៅចំនួន2ឃុំគឺឃុំចំការលឿននិងឃុំអន្លង់ភេក្នុងស្រុកថ្លាបរិវត្តបានលើកឡើងថាផ្លូវលំមួយខ្សែដែលជាដង្ហើមរបស់ប្រជាពលរដ្ឋក្នុងការធ្វើដំណើរនិងដឹកកសិផលផ្សេងៗ បានរងការខូចខាតជាច្រើនឆ្នាំមកហើយដែលធ្វើឲ្យប្រជាពលរដ្ឋពិបាកក្នុងការធ្វើដំណើរជាពិសេសនោះឲ្យតែចូលរដូវវស្សាដំដងតែខាងអាជ្ញាធរដែនដីហាក់បីដូចជាមិនអាចធ្វើទាល់តែសោះផ្លូវលំមួយខ្សែដែលរងការខូចខាតនេះចាប់ពីចំណុចក្បាលស្ពានឈើក្នុងឃុំចំការលឿរហូតដល់ព្រំប្រទល់ឃុំអន្លង់ភេស្ថិតនៅក្នុងស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែង ប្រជាពលរដ្ឋរស់នៅឃុំអន្លង់ភេបានលើកឡើងថាផ្លូវលំមួយខ្សែខាងលើនោះបានរងការខូចខាតស្ទើរទាំងស្រុងមានរយៈពេល4-5ឆ្នាំមកហើយធ្វើឲ្យប្រជាពលរដ្ឋនៅទីនោះពិបាកក្នុងការធ្វើដំណើរគាត់បានបន្តទៀតថាប្រហែលជា2-3ឆ្នាំមុនគេបានឃើញមានការធ្វើជួសជុលចាក់ដីសក្រាលពីលើផ្លូវចាស់នេះបានងាយស្រួលជិះធ្វើដំណើរបានមួយរយៈពេលខ្លីតែរយៈពេល2ឆ្នាំចុងក្រោយនេះផ្លូវមួយខ្សែនេះ បានរងការខូចខាតរឹតតែខ្លាំងជាងមុនទៅទៀតក៏ព្រោះតែដោយសារមានរថយន្តធន់ធ្ងន់រួមនឹងរថយន្តដឹកឈើផងដែរបានធ្វើឲ្យផ្លូវខូចខ្លាំងហើយអ្វីដែលហួសចិត្តនោះគឺអាជ្ញាធរបណ្តេញបណ្តោយឲ្យអត្រាទៅដឹកជញ្ជូនអីវ៉ាន់ធន់ធ្ងន់បើកចេញចូលនៅក្នុងរដូវវស្សាដោយគ្មានការហាមឃាត់ទប់ស្កាត់បាទណាមួយឡើយបាទជាពិសេសគឺរដូវវស្សាតែម្ដងបើសិនជាផ្លូវយឺខើញហើយបាទទឹកភាពជាក់ស្ដែង បាទកំពុងតែរងខូចខាតប៉ុណ្ណឹងហើយក្នុងរដូវវស្សាទៀតបើសិនជាមានរថយន្តធន់ធ្ងន់បាទដឹកជញ្ជូនទៅលើទៀតច្បាស់ជាកាន់តែធ្ងន់ធ្ងរបាទកាន់តែពិបាកហើយឥឡូវនេះផ្លូវលំមួយខ្សែខាងលើត្រូវបានអ្នកឆ្លៀតឱកាសធ្វើស្ពានឈើឆ្លងជាច្រើនកន្លែងយកលុយពីជីវរដ្ឋមួយតោបាទគឺមានន័យថាមួយតោសំទោសម៉ូតូមួយគ្រឿងបាទម៉ូតូមួយគ្រឿងចំនួន2000រៀលបាទចន្លោះមួយតោបាទ បាទឆ្លងស្ពានពីរដងអស់4000រៀលហើយកន្លែងខ្លះទៀតគេយក10000រៀលអញ្ចឹងធ្វើឲ្យគាត់ចំណាយលុយក្នុងមួយថ្ងៃអស់បាទមួយថ្ងៃទៅមកបាទត្រូវចំណាយចំនួន10000រៀលឡើងទៅអូមានន័យគាត់តែឆ្លងផ្លូវគាត់ធ្វើដំណើរហ្នឹងមួយថ្ងៃគាត់ចំណាយ10000រៀលឡើងទៅបាទចំណាយប៉ុន្មានរៀលក្នុងដំណើរគេយល់ទៅយកផ្លូវរត់ធ្វើអាជីវកម្មយ៉ាងដែរបាទចុះបើសិនជាសិស្សសាលាគាត់ឆ្លងទៅគាត់ត្រូវចំណាយពេលដំណើរឆ្នៃលុយទៀ
ផ្លូវនេះគឺជាផ្លូវសេដ្ឋកិច្ចមួយដ៏សំខាន់សម្រាប់ប្រជាពលរដ្ឋធ្វើដំណើរនិងដឹកកសិផលផ្សេងៗជាដើមឆ្លងកាត់ពីឃុំមន្លងភេឆ្លងស្ពានទៅឃុំចំការលើដោយឆ្ពោះទៅកាន់ទីរួមខេត្តស្ទឹងត្រែងអូមានន័យថាផ្លូវនេះគឺមានសារៈសំខាន់ណាស់សម្រាប់បងប្អូនប្រជាពលរដ្ឋជាពិសេសគឺឆ្លងទៅខេត្តឈ្មោះនេះនោះគឺផ្លូវវិស័យនិងតែម្ដង ពួកគាត់បានសំណូមពរដល់អាជ្ញាធរពាក់ព័ន្ធដូចជាឃុំស្រុកនិងថ្នាក់ខេត្តសូមឲ្យជួយធ្វើផ្លូវលំមួយខ្សែដល់រោងការខូចខាតខាងលើនោះឲ្យបានឆាប់ឆាប់ផងពីព្រោះអីបច្ចុប្បន្ននេះនៅជិះម៉ូតូមកខេត្តម្ដងបាទពើជិះម៉ូតូមកខេត្តម្ដងលំបាកខ្លាំងណាស់ពេលខ្លះជិះផងខ្លះចុះបណ្ដាផងហើយនៅពេលឈឺស្កាត់យប់ប្រលំម្ដងដឹកអ្នកជំងឺទៅកាន់មន្ទីរពេទ្យមានភាពយឺតយ៉ាវ បាទសិនជាឈឺតិចតិចតម្រង់ទៅដល់ពេទ្យបែរជាឈឺខ្លាំងពេលខ្លះមានស្ត្រីឈឺពោះជិតឆ្លងទន្លេធ្វើដំណើរមកដល់មន្ទីរពេទ្យសឹងតែមិនទាន់ខ្លះឆ្លងទន្លេតាមផ្លូវក៏មានចំណាយការដឹកកសិផលវិញដឹកយកមកលក់ទៅកាន់ទីផ្សារមិនរួចត្រូវបង្ខំចិត្តលក់ឲ្យឈ្មួញនៅទីនោះក្នុងតម្លៃទាបមានន័យថាបញ្ហាគាត់បាទឧបសគ្គគាត់ជាក់ស្ដែងគឺលំបាកមែនទែនបាទយើងមើលទៅពីផ្លូវ បាទនិយាយរួមទៅបាទថាគាត់កុហកគូវាមិនអាចទេបាទព្រោះអីគាត់ចង់និយាយថាទម្រាំតែគាត់ធ្វើដំណើរទៅពេទ្យឈឺស្កាត់អីបាទមានន័យថាមនុស្សឈឺធម្មតាទម្រាំដល់ពេទ្យខ្លាំងឈឺខ្លាំងចុះឥឡូវមិនឈឺខ្លាំងមើលផ្លូវមើលទម្រាំមកផ្លូវបាទអាចធ្វើដំណើរទៅបានបាទគឺពិបាកបាទសឹងតែពិបាកជំនួសតែម្ដង